ត្រង់ទៅបន្ទាប់ពីអានសាយហើយមានមនុស្សជាច្រើនសួរដែរថាម៉េចបានអត់សូវនិយាយអីចឹងឡើយរបួលពេករបួលនៅក្នុងជីវិតប៉ាត់របួលផ្ដោតទៅលើខ្លួនឯងដោយសារតែបោះបង់ខ្លួនឯងចោលយូរហើយបាត់ភាពជឿជាក់លើខ្លួនឯងយូរហើយហាឥឡូវកំពុងតែហៅឃើញផ្លូវចេញហើយកំពុងតែដើរនៅលើផ្លូវនឹង 100% ហើយឃើញថាបានប្រសិទ្ធភាពអញ្ចឹងចាំមើលពេលដែលបានផលជាក់ជាងនឹងចាំធ្វើវីដេអូចែកម្លេចជាប់ជាមួយនឹងរឿងខាងក្រៅពេកវាធ្វើជក់ពេកវាសបាយពេកសបាយនៅខាងក្រៅអញ្ចឹងទៅអត់សូវបានមកសបាយនឹង social media ប៉ុន្តែនឹងហៅឱកាសអត់ភ្លេចអត់ភ្លេចអ្នកនរគ្នាទេអត់ភ្លេចកូនប៉ាប៉ាអត់ភ្លេចបងប្អូនទេចាំរកពេលរកពេលរកពេលចាញ់ណេបន្តែបើសិនជាមានការអីឧទាហរណ៍ថាអូខ្ញុំ break down ខ្ញុំអត់ដឹងត្រូវធ្វើ merge អូខ្ញុំចង់អញ្ចឹងអញ្ចឹងនិយាយទៅឲ្យតែមានបញ្ហាអីដែលគិតថាបងអាចជួយបានផ្ញើសារមក DM មកឃើញពេលណានឹងឆ្លើយពេលហ្នឹងបើសិនជាឃើញចាបើសិនជាអត់មានអីសួរមិនដឹងថា app ពីអីរាល់ថ្ងៃហ្នឹងក្រៅពីការងារអាយជីក្រៅពីការងារអត់ដឹងថានិយាយរឿងអីបើពីមុនតណែច្រើនអត់សូវ focus លើខ្លួនឯងចេះ app ជីវិតរាល់ថ្ងៃតែលើរវល់អត់ដឹង app ពីអីមានអារម្មណ៍ថាចង់ add អីដែលមានប្រយោជន៍តាមមានប្រយោជន៍ឲ្យគ្នាយើងមើលអញ្ចឹងឧទាហរណ៍ថាមាន story មានអីអានជាការងារផងជា promotion discount ផងឡនណាគេត្រូវការអញ្ចឹងទៅ yes but I'm here again and again I'm here មានបញ្ហាអីដែលគាត់ថាខ្ញុំអាចជួយបានខ្ញុំនៅទីនេះចាំ support អ្នករាល់គ្នាព្រោះឥឡូវដូច coach consultant ទាំងផ្លូវចិត្តទាំងរឿងជីវិត